ចា៎នាងខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាមគេហទំព័រ YouTube ចា៎ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយដែលចង់ចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមដានសម្រាប់ក៏ដូចជាទស្សនាចា៎ព័ត៌មានមួយនេះគឺតកតងទៅនឹងនាយតាក់ស៊ីទំលាយទំនាក់ទំនងភរិយាជាមួយថកែស្រីហាងសុបបន្ទាប់ពីរឿងស្នេហារវាងនាយតាក់ស៊ីនិងនាងភីមបន្សល់ទុកកូនប្រុសម្នាក់ហើយក៏ដើរដល់ទីបញ្ចប់ដោយនាយតាក់ស៊ីបានអះអាងថាអតីតភរិយាគឺបានបណ្ដើរប្រុសក្មេងទៅសំពះសុំលោកកាលនៅបូជាសង្ឃដើម្បីយកគ្នាជាប្តីប្រពន្ធនោះក៏ស្រាប់តែមានព័ត៌មានលេចឮថាប្រុសក្មេងនោះគឺជាថកែហាងមីស៊ុបកូនកាត់នៅកោះពេជ្រដែលជាមនុស្សស្រីចរិតប្រុសក៏ប៉ុន្តែជំនវិញព័ត៌មានចចាមរាមនេះលោកតាក់ស៊ីបានបដិសេធថាម្ចាស់ហាងមីស៊ុបកូនកាត់ដែលលោករាប់អានជាប្អូនស្រីធរនោះគឺមិនមែនជាគូស្នេហ៍របស់ភរិយាលោកនោះទេលោកបានបន្តទៀតថាគូស្នេហ៍ថ្មីរបស់ភរិយាលោកគឺជាប្រុសពេញលក្ខណៈគ្រាន់តែលោកមិនស្គាល់ប្រវត្តិច្បាស់ក៏ព្រោះតែមិនហ៊ានសួរដេញដោលប្រពន្ធច្រើនកាលពីពួកគេដឹកដៃគ្នាសុំការដាក់ទានស្នេហ៍ពីលោកពេលដែលលោកនៅបុស្សជាសង្ឃនោះលោកតាក់ស៊ីបានបញ្ជាក់សង្កត់ធ្ងន់ត្រង់ចំណុចនេះថាម្ចាស់ហាងមីស៊ុបកូនកាត់នឹងគឺមិនមែនជាគូស្នេហ៍ថ្មីរបស់ប្រពន្ធខ្ញុំនោះទេលោកក៏បានបញ្ជាក់ទៀតថាខ្ញុំសូមបកស្រាយម្ដងទៀតម្ចាស់ហាងមីស៊ុបកូនកាត់នឹងគឺមិនមែនពាក់ព័ន្ធស្រឡាញ់គ្នាស្រីនឹងស្រីនោះទេគាត់និងខ្ញុំរាប់អានគ្នាធម្មតាជាបងប្អូនធម៌ឯខាងប្រុសដែលជាគូស្នេហ៍ថ្មីរបស់ភរិយាខ្ញុំគឺផ្សេងទៀតដាច់ដោយឡែកពីគ្នាដែលគាត់មានទំនាក់ទំនងជាមួយប្រពន្ធខ្ញុំនឹងគឺគេជាប្រុសពេញលក្ខណៈមិនមែនជាម្ចាស់ហាងមីស៊ុបកូនកាត់នឹងទេហើយម្ចាស់ហាងមីស៊ុបកូនកាត់នឹងគាត់គឺជាបងប្អូនធម៌ខ្ញុំគឺយើងនៅតែរាប់អានគ្នាធម្មតានោះទេចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺតកតងទៅនឹងតារាកំប្លែងប្រចាំស្ថានីយ៍ទ្រូទូ CTN គឺនាយតាក់ស៊ីចាគឺនាយបានទំលាយពីទំនាក់ទំនងរបស់ភរិយាជាមួយនឹងថកែស្រីចាហាងសុបកូនកាត់នៅកោះពេជ្រដោយបានបញ្ជាក់ថាគូស្នេហ៍ថ្មីរបស់តៃតភរិយានាយគឺមិនមែនជាម្ចាស់ហាងនោះទេគឺជាចាប្រុសម្នាក់ផ្សេងទៀតចា៎ហើយសម្រាប់ព័ត៌មាននេះក៏បានដល់ទីបញ្ចប់ហើយចា៎នេះខ្ញុំសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី2វិញម្ដងចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញាបេប៊ីថកែពេញចិត្តឲ្យ3នៅក្នុងពេលតែ1ថ្មីត្បិតតែកញ្ញាបេប៊ីគឺជាតារាចំណូលថ្មីរបស់ផលិតកម្មថោនមែនក៏ប៉ុន្តែស្រីស្អាតរូបនេះត្រូវបានថ្នាក់ដឹកនាំរបស់ផលិតកម្មនេះយកចិត្តទុកដាក់ខ្លាំងរហូតឲ្យនាងចេញបទចម្រៀងបន្តគ្នាដែលចេញម្ដងរហូតទៅដល់3បទឯណោះប៉ុន្តែអ្វីដែលចម្លែកគឺនៅក្នុងចំណោមបទចម្រៀងទាំង3បទនោះគឺកញ្ញាបេប៊ីច្រៀងសុទ្ធតែបទញាក់ទាំងអស់ដោយគ្មានបទស្លូមួយបទឡើយដោយកញ្ញាបេប៊ីថ្លែងថាមុនដំបូងខ្ញុំត្រៀមចេញតែមួយបទទេគឺបទ Baby Lonely ហើយពេលនេះក៏បានថត MV ហើយប៉ុន្តែឥឡូវគឺផលិតកម្មអនុញ្ញាតឲ្យខ្ញុំចេញថែមពីបទទៀតគឺបទ Search Out និងបទ Hey Baby
ក៏ប៉ុន្តែប័ណ្ណទាំងពីរនេះគឺខ្ញុំមិនទាន់បានថត MV ទេគឺគ្រាន់តែរៀបចំអស់ហើយដែលអាចនឹងចេញថតនៅពេលបន្តបន្ទាប់គ្នានេះកញ្ញា baby បានបន្តថាចំពោះរឿងចេញម្ដង3ប័ណ្ណហើយខ្ញុំច្រៀងតែប័ណ្ណញាក់ទាំងអស់គឺខាងផលិតកម្មតម្រូវដែរមើលទៅបើតាមខ្ញុំយល់គឺមកពីថ្នាក់ដឹកនាំសម្លឹងមើលឃើញថាខ្ញុំច្រៀងបាត់ញាក់ទៅគឺ VC ច្រើនជាងបាត់ស្លូហើយមើលទៅក៏ប៉ុន្តែនៅក្នុងនាមជាតារាចម្រៀងគឺខ្ញុំចង់ច្រៀងទាំងស្លូនិងញាក់ឲ្យបានដូចគ្នាគឺមិនមែនចង់តែញាក់រហូតឬក៏ច្រៀងបាត់ស្លូរហូតនោះទេកញ្ញា baby បានបញ្ជាក់ថាដើម្បី MV បាត់ចម្រៀងរបស់នាងបើកឆាកនៅផលិតកម្មថោនមានការចាប់អារម្មណ៍នោះទាំងក្បាច់រាំនិងការតុបតែងខ្លួនគឺនាងមានការរៀបចំឲ្យបានល្អដោយសារតែនាងមានគ្រូរាំបង្ហាត់និងអ្នកផាត់មុខផ្ទាល់ខ្លួនក៏ប៉ុន្តែនៅពេលដែលសួរពីការមានជំនឿប៉ុណាចំពោះការសង្ឃឹមថា MV នឹងទទួលបានជោគជ័យនោះស្រីស្អាតរូបនេះថាមិនទាន់ហ៊ាននិយាយទុកមុននោះទេគឺទុកឲ្យមហាជនជាអ្នកឲ្យតម្លៃទៅចោះក៏ប៉ុន្តែតាមរយៈការច្រៀងសម្ដែងតាមឆាកតន្ត្រីការពិពេថ្មីថ្មីនេះគឺនាងឃើញមានទស្សនិកជនគាំទ្រច្រើនពិធីការនី CTN រូបនេះបន្ថែមថាខ្ញុំបានយកបទចម្រៀងទាំង3បទនោះឡើងឆាកការពិពេថ្មីថ្មីនេះឃើញបងប្អូនមានការគាំទ្រច្រើនមែនទែនខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តណាស់តែការសង្ឃឹមថាត្រូវទីផ្សារបានប៉ុណ្ណាសម្រាប់ខនសឺតនាពេលខាងមុខនេះគឺខ្ញុំមិនទាន់ហ៊ាននិយាយនោះទេក៏ព្រោះថាពេលវេលាគឺនៅច្រើនការទៅដល់ថោនរបស់ស្រីស្អាត baby គឺត្រូវបានមហាជនលើកឡើងថានាងមិនមែនប្រជែងជាមួយតារាចម្រៀងមាសសុខសុភានោះទេក៏ប៉ុន្តែគឺប្រកាសជាប៉ះទីផ្សារជាមួយកញ្ញារ៉ាប៊ីយ៉ាងស្វិតស្វាញជាក់ជាមិនខានក៏ព្រោះតែតារាទាំងពីររូបនេះគឺមានឈ្មោះស្រដៀងគ្នាហើយក្បាច់រាំនិងសម្រស់ក៏មិនចាញ់គ្នាឡើយប៉ុន្តែកញ្ញា baby ថានាងស្គាល់និងរាប់អានគ្នាជាមួយរ៉ាប៊ីតាំងពីមុនចូលថោនម្លេះអញ្ចឹងគឺគ្មានរឿងអីទៅប្រកួតប្រជែងគ្នាយកឈ្នះចាញ់នោះឡើយចាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងកញ្ញា baby នេះចាក៏បានដល់ទីបញ្ចប់ហើយនិងខ្ញុំក៏សូមបង្រៀនរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់ចាសសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងបង្ហាញមកគូស្នេហ៍កំសត់កំរមិនទាន់បានប្រមាណផងស្រីស្អាតមូលីកាប្រកាសចែកផ្លូវគ្នាបាត់បង្ហាញមកគូស្នេហ៍មិនទាន់បានប្រមាណផងពេលនេះអតីតតារាចម្រៀងប្រចាំផលិតកម្មរ៉ុកនិងជាម្ចាស់ហាងលក់ផលិតផលថែរក្សាសម្រស់ដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងគឺកញ្ញាមូលីកាបានប្រកាសចែកផ្លូវគ្នាជាមួយគូស្នេហ៍គឺលោកឆានុនដែលធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការភ្ញាក់ផ្អើលក៏ព្រោះតែកន្លងមកគេដឹងថាគូស្នេហ៍មួយគូនេះគឺកំសត់កំរតស៊ូជាមួយគ្នាខ្លាំងណាស់ទម្រាំតែបានដូចសពថ្ងៃនេះថ្មីថ្មីនេះស្រីស្អាតសាច់សខ្ចីគឺកញ្ញាមូលីកាបានបង្ហោះរូបភាពដែលនាងនឹងគូស្នេហ៍គឺតារាសម្ដែងលោកឆានុនថតជាមួយគ្នាដោយគូសញ្ញាខ្វែងរួមជាមួយនឹងសារខ្លីថាឈប់សួរខ្ញុំថាមានសង្សារនៅកើតអីមិនបានបែកមើលតែរូបនឹងទៅដឹងហើយខ្ញុំសូមប្រកាសថាខ្ញុំគ្មានពាក់ព័ន្ធនឹងម្នាក់នឹងទៀតទេនៅក្នុងនោះកញ្ញាមូលីកាក៏បានបង្ហោះសារបន្ថែមទៀតថា
អ្នកហ៊ានណាស់ហ៊ានក្បត់ខ្ញុំហ៊ានលួចមានស្រីហ៊ានលាក់បាំងរហូតហ៊ានបំផ្លាញសេចក្តីទុកចិត្តរបស់ខ្ញុំជាមួយនឹងសារជាបន្តបន្ទាប់របស់ស្រីស្អាតរូបនេះក៏មានមិត្តភ័ក្តិក៏ដូចជាអ្នកគាំទ្រជាច្រើនសម្ដែងការសោកស្ដាយដែលអ្នកទាំងពីរមិនអាចបន្តដំណើរជីវិតរួមគ្នាតទៅទៀតនៅក្នុងនោះក៏មានអ្នកខ្លះបានលើកទឹកចិត្តដល់កញ្ញាមូលីកាផងដែរចាគេចាំបានថាកញ្ញាមូលីកាគឺបានប្រកាសបង្ហាញមុខគូស្នេហ៍ដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងគឺលោកឆានុននៅក្នុងថ្ងៃសម្ពោធហាងលក់ផលិតផលថែរក្សាសម្រស់របស់នាងកាលពីចុងឆ្នាំ2018កន្លងទៅហើយអ្នកទាំងពីរថែមទាំងមានគម្រោងភ្ជាប់ពាក្យនៅចុងឆ្នាំនេះថែមទៀតផងក៏ប៉ុន្តែគួរឲ្យស្ដាយពេលនេះកញ្ញាមូលីកាគឺបានចែកផ្លូវជាមួយនឹងគូស្នេហ៍ទៅវិញកញ្ញាមូលីកាធ្លាប់អះអាងថាមិនខ្វះទេអ្នកដែលស្រឡាញ់និងចង់ទំនុកបង្រុងចិញ្ចឹមនាងតែនាងបានសម្រេចចិត្តជ្រើសយកលោកឆានុនក៏ព្រោះតែជាអ្នកសិល្បៈដូចគ្នាជាពិសេសគឺនាងត្រូវការស្នេហាស្មោះត្រង់ចាប់មកមកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងអតីតតារាចម្រៀងប្រចាំផលិតកម្មរ៉កគឺកញ្ញាមូលីកាចាប់ពេលនេះគឺនាងបានប្រកាសចែកផ្លូវគ្នាជាមួយគូស្នេហ៍របស់នាងជាសាធារណៈហើយចាហើយសម្រាប់ព័ត៌មានទី3នេះក៏បានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចា៎ហើយសម្រាប់ពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា